បាទជំរាបសួរបងប្អូនសូមស្វាគមន៍ជាថ្មីម្ដងទៀតក្នុងកម្មវិធីរៀនភាសាអង់គ្លេសរបស់យើង Hello everyone, today see you again in our lesson course and today we're going to continue our learning vocabulary ហើយថ្ងៃនេះគឺយើងនឹងសិក្សាទៅលើពាក្យនៃភាសាអង់គ្លេសដែលបន្តអំពីមេរៀនមុនអញ្ចឹង English vocabulary គឺមានន័យថាការសិក្សាពាក្យក្នុងភាសាអង់គ្លេសហើយអ្វីដែលយើងនឹងសិក្សាគឺ phrasal verbs មានន័យថាកិរិយាសព្ទ clear ណាអញ្ចឹង phrasal verb នៅក្នុងភាសាអង់គ្លេសគឺវាមានច្រើនណាស់បងប្អូនណាមានច្រើនណាស់អញ្ចឹងយើងឥឡូវយើងមានពាក្យមួយទៀតឥឡូវយើងមាន phrasal verb បន្ថែមទៀត back up ជា verb វាស្មើពាក្យ undo ហ្នឹងគឺមានន័យធ្វើអីឡើងវិញធ្វើអីមួយឡើងវិញ undo ធ្វើឲ្យដូចដើមវិញ I couldn't see how to finish the project I couldn't see ខ្ញុំមិនអាចយល់ខ្ញុំមិនអាចមើលឃើញខ្ញុំមិនអាចយល់របៀបបញ្ចប់គម្រោងការនោះទេអញ្ចឹងបងប្អូនកន្លែងមើលពាក្យនេះ couldn't ហ្នឹងមិនអាចមកពីពាក្យ could not see នឹងឃើញឬក៏យល់ I couldn't see ខ្ញុំមិនអាចយល់ឬខ្ញុំមិនអាចមើលឃើញ how មានន័យរបៀប to finish របៀបបញ្ចប់ the project គម្រោងការ so ដូច្នេះ I back up ដូច្នេះខ្ញុំធ្វើវាសារដើមឡើងវិញមានន័យខ្ញុំធ្វើវាដូចដើមខ្ញុំធ្វើវាសារដើមឡើងវិញ and try it another way ហើយព្យាយាមធ្វើវាតាមរបៀបផ្សេងទៀតអូខេអញ្ចឹងបងប្អូនកន្លែងមើលពាក្យ back up បងប្អូនដឹងហើយនេះពាក្យ back up របស់យើងវាស្មើពាក្យ undo មានន័យធ្វើអីមួយឲ្យដូចពីមុនវិញធ្វើឲ្យទៅដូចមុនវិញហ្នឹង back up and try ហើយនឹងព្យាយាម try នឹងចប់ដោយ y ដាក់អតីតកាលបដូរ y ទៅជា ed and try it ហើយព្យាយាមធ្វើវា another way នៅរបៀបផ្សេងទៀតអញ្ចឹង another way មានន័យរបៀបផ្សេងទៀត get at គឺមានន័យថាមានន័យថាណាមានន័យហ្នឹងមានប្រែថាមានន័យ get at មានន័យ I don't understand ខ្ញុំមិនយល់ទេ I don't understand ខ្ញុំមិនយល់ទេ What are you getting at តើអ្នកកំពុងតែមានន័យដូចម្តេចអូខេ What are you getting at តើអ្នកកំពុងតែមានន័យដូចម្តេចI don't understand ខ្ញុំមិនយល់ទេ What are you getting at តើអ្នកកំពុងតែមានន័យដូចម្តេច Be along វាស្មើពី orai មកដល់អញ្ចឹងកន្លែង to be ហ្នឹងគឺវាអាចមាន am is are was were ទៀតណានេះ to be នេះប៉ុន្តែដែលគេខ្ជិលសរសេរច្រើនគឺអាស័ព្ទ to be មានច្រើនមាន am មាន is មាន are អតីតកាលមាន was មាន were អញ្ចឹងគេដាក់ទៅ be មួយទៅ along be along មានន័យថា orai មកដល់ I expect ខ្ញុំរំពឹង expect រំពឹងទុកខ្ញុំរំពឹងថា John will be along soon John នឹងមកដល់ឆាប់អញ្ចឹងពាក្យ be along នឹងប្រែថាមកដល់ orai soon នឹងឆាប់ I expect ខ្ញុំរំពឹងថា John will be John នឹង along soon នឹងមកដល់ឆាប់ break into វាស្មើពី open នឹងបើកណាពាក្យ break នឹងកំតិច into នឹងចូលទៅក្នុងឯមួយអញ្ចឹងពាក្យ break into វាស្មើពី open បើក I finally broke into the second package of cookies I finally ពាក្យ finally ហ្នឹងគឺមានន័យថានៅទីបំផុតយើងប្រែមុនគេមកណាពាក្យហ្នឹងវាជា adverb ប្រែនៅទីបំផុតឬក៏នៅទីបញ្ចប់ I broke up ខ្ញុំ broke up ពេលហ្នឹងវាស្មើពាក្យ break up អតីតកាលរបស់ break ហ្នឹងវាទៅជា broke ដូចតែគ្នាទេពាក្យហ្នឹងគ្រាន់តែនេះជាអតីតកាល break I finally broke up into broke into I finally broke into ខ្ញុំនៅទីបំផុតបានបើក the second package មានន័យកញ្ចប់ទី2នៃនំ cookie អញ្ចឹងបងប្អូនកន្លែងមានពាក្យ second ទី2 package កញ្ចប់ the second package មានន័យកញ្ចប់ទី2 of cookies នៃនំ cookie feel down វាស្មើពាក្យ depressed ហ្នឹងគឺមានន័យថាមិនសប្បាយចិត្ត feel ហ្នឹងគឺអារម្មណ៍ down ហ្នឹងចុះអញ្ចឹងវាជា phrasal verb feel down គឺវាស្មើពាក្យ depressed មិនសប្បាយចិត្ត I got some bad news this morning ខ្ញុំទទួលបានពាក្យ got ហ្នឹងមកពីពាក្យ get ដល់ពេលអតីតកាល get ទៅជា got some bad news ព័ត៌មានអាក្រក់ខ្លះខ្ញុំទទួលបានព័ត៌មានអាក្រក់ខ្លះ this morning ព្រឹកនេះ so I'm feeling a bit down now ខ្ញុំមានអារម្មណ៍ថាមិនសប្បាយចិត្ត
បន្តិចនៅថ្ងៃនេះអញ្ចឹងបងប្អូនកន្លែងមើលពាក្យនេះ a bit នឹងបន្តិចណាពាក្យ a bit បន្តិចហើយពាក្យពាក្យ feel នឹងមានអារម្មណ៍អញ្ចឹងពាក្យ down feel down ហ្នឹងគឺបងប្អូនណា depressed មានអារម្មណ៍មិនសប្បាយចិត្តដល់ពេល I'm feeling a bit down មានន័យថាខ្ញុំកំពុងតែមានអារម្មណ៍មិនសប្បាយចិត្តឥឡូវនេះអូខេ bring about bring ប្រែនាំយក about អំពីអីមួយ bring about វាស្មើពាក្យ achieve មានន័យថាទទួលបានជោគជ័យក្នុងរឿងអីមួយ achieve I hope to bring about a successful conclusion I hope ខ្ញុំសង្ឃឹមថានឹងទទួលបានជា to bring about នេះវាស្មើពាក្យ achieve ទទួលបានណា I hope ខ្ញុំសង្ឃឹមថា to bring about នឹងទទួលបាន a successful conclusion នៅការសន្និដ្ឋានដ៏ជោគជ័យមួយអញ្ចឹងបងប្អូនកន្លែងមើលពាក្យ successful គឺមានន័យថាជោគជ័យ conclusion ការសន្និដ្ឋានអូខេខ្ញុំសង្ឃឹមថានឹងទទួលបាននៅការសន្និដ្ឋានដ៏ជោគជ័យមួយ a successful conclusion come back participle វាជា verb វាស្មើពាក្យ return មានន័យថាវិលត្រឡប់ return come back I left work and came back home early I left work មានន័យខ្ញុំបានចាកចេញពីកន្លែងការងារណាអញ្ចឹងពេល left នឹងចាកចេញវាមកពីពាក្យ leave អតីតកាលគេ say left I left work ខ្ញុំបានចាកចេញពីកន្លែងការងារ and came back ហើយបានវិលត្រឡប់មកផ្ទះវិញ came back home early រស់រាន់អូខេឬក៏លឿនជាងគេណាលឿនជាងថ្ងៃធម្មតាអញ្ចឹងគឺ early អញ្ចឹងបងប្អូនកន្លែងមើលនេះពាក្យ came មកពីពាក្យ come back ឬក៏ came back ប្រែថាវិលត្រឡប់វិញ carry off carry កាន់យួរលីសែង off carry off ជា verb phrasal verb ប្រែថា transport away ដឹកជញ្ជូនអីមួយទៅណាដឹកជញ្ជូនអីមួយទៅ transport ដឹកជញ្ជូនណា away ដឹកជញ្ជូនអីមួយទៅណាI need a truck to carry off all the furniture I need a truck ខ្ញុំត្រូវការខ្ញុំneed ត្រូវការ a truck គឺមានន័យឡានដឹកទំនិញដូចជាឡានដឹកដីឡានដឹកទំនិញផ្សេងធំហ្នឹង truck to carry off ដើម្បីដឹកជញ្ជូននេះដឹកជញ្ជូននេះពាក្យ carry off ហ្នឹងគឺវាស្មើនឹងពាក្យ transport away transport ហ្នឹងដឹកជញ្ជូនហ្នឹងដើម្បីដឹកជញ្ជូន all the furniture គ្រឿងសង្ហារឹមទាំងអស់នេះអញ្ចឹងពាក្យ furniture ហ្នឹងមានន័យគ្រឿងសង្ហារឹម all ទាំងអស់ all the furniture គ្រឿងសង្ហារឹមទាំងអស់នេះ let down participle វាជា verb ប្រែថា disappoint មានន័យខកចិត្តខកបំណង let down I promised him I would be there ខ្ញុំបានសន្យានឹងគាត់ខ្ញុំនឹងទៅដល់ទីនោះ and I will not let him down ហើយខ្ញុំនឹងមិនធ្វើឲ្យគាត់នឹងអស់សង្ឃឹមទេអញ្ចឹងវា disappoint ចិត្តអស់សង្ឃឹមឬក៏ខកបំណងខ្ញុំនឹងមិនធ្វើឲ្យគាត់នឹងខកបំណងទេអញ្ចឹងបងប្អូនកន្លែងមើលពាក្យនេះ promise សន្យាថាមីឌីអញ្ចឹងគឺអតីតបានសន្យា I promise him ខ្ញុំបានសន្យាជាមួយគាត់ I would be there ខ្ញុំនឹងទៅទីនោះ I would be there ខ្ញុំនឹងទៅទីនោះ and I will not ហើយខ្ញុំនឹងមិន let him down ខ្ញុំនឹងមិនធ្វើឲ្យគាត់នឹងអស់សង្ឃឹមទេឬក៏ខកបំណងទេ to be down with មានន័យថា be ill ហ្នឹងគឺមានន័យឈឺ to be down with គឺមានន័យថា be ill មានន័យឈឺ to be ហ្នឹងកន្លែង verb to be ហ្នឹងបងប្អូនដាក់កន្លែង verb to be ហ្នឹងបងប្អូនដាក់ am is are was were មកណាបងប្អូន down with មានន័យថា be ill មានន័យឈឺ I think ខ្ញុំគិតថា you are down with អ្នកនឹងឈឺជាមួយនឹងគ្រុនផ្ដាសាយណាគ្រុនផ្ដាសាយគ្រុនក្តៅគ្រុនអី I think you are down with the flu ណាខ្ញុំគិតថាអ្នកគឺឈឺជាមួយនឹងជំងឺគ្រុនអញ្ចឹងពេល the flu ហ្នឹងគឺមានន័យជំងឺគ្រុន I am down with the cold I am down with the cold មានន័យថាខ្ញុំឈឺ down with ណា to be down with នឹងកន្លែង down with the cold ខ្ញុំឈឺជាមួយនឹងជំងឺផ្ដាសាយ He is down with asthma គាត់ឈឺជាមួយនឹងជំងឺ hurt អូខេចុះបងប្អូនយើងកន្លែងមើលពាក្យនេះកន្លែង to be ហ្នឹងគឺវាអាចមាន
I មាន a មាន e ចឹងណាតើនេះបងប្អូនអូខេអញ្ចឹងបងប្អូនមេរៀនរបស់យើងប៉ុណ្ណឹងគឺសង្ឃឹមថាបងប្អូនយល់ហើយនឹងចេះពាក្យចេះឃ្លាប្រយោគខ្លះៗទាំងអស់គ្នាណាហើយបើសិនជាបងប្អូនពេញចិត្តមេរៀននេះសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីៗល្អៗពីខ្ញុំអូខេអញ្ចឹងជួបគ្នាម្ដងទៀតនៅថ្ងៃក្រោយបាយបាយ